ដើម្បីដំឡើងកម្មវិធី V380 យើងចូលទៅ App Store ចំពោះ Android យើងទៅ Play Store ទៅ YV 380បាទយក V 380 Pro តោះមកយើង download វាចូលមកបាទយើងបាន app ហើយយើង register បង្កើតគណនី មកយាយ យកពាក្យ register អយកវាលឺមិន បន្តមកអានេះយើង select យើងមើលតំបន់ប្រទេសណាយើងនៅតំបន់អាស៊ីអញ្ចឹងយើងយកអាស៊ីមកហើយ email យើងដាក់មក email យើងមានអីដាក់ហ្នឹងទៅហើយខ្ញុំដាក់ email អានោះអត់តន់ធ្វើទេអានោះក៏អត់តន់ធ្វើអឺខ្ញុំគិតថា ដាក់ email រួចយើង next ទៅណាបើវាអត់ឲ្យយើង next ម្ដងទៀតទៅបានហើយអេអានេះអានេះយើងវាផ្ញើលេខកូដចូល email របស់យើងយើងចូលទៅ Gmail របស់យើងដើម្បីនេះលេខកូដវាផ្ញើមកណាបាទឃើញវាលោតអញ្ចឹងយើងអាចចូលទៅ mail ផ្ទាល់ហ្មងដើម្បីយកលេខកូដអានេះលេខកូដហ៎ហើយលេខកូដយើងដាក់ឲ្យត្រូវវាផ្ញើអីយើងដាក់ហ្នឹងមកដាក់ឲ្យត្រូវតើដាក់អត់ទៅក៏វាអត់ឲ្យដែរដាក់ឲ្យ next វាផ្ញើលេខកូដយ៉ាងម៉េចដាក់អញ្ចឹងមកអឺចំពោះ password យើងដាក់អីដាក់ទៅឲ្យតែស្រួលចាំខ្លួនឯងអត់ភ្នែកទៅក្រែងវាយឲ្យអាលើអាក្រោមអត់ត្រូវគ្នាហ្នឹងក៏អត់បានដែរលើអាក្រោមអត់ដូចគ្នាហើយស្រួលចាំខ្លួនឯងហើយ password ហើយ confirm មក យកសលេងពីនេះ ស្លេងមិន ហេតែប៉ុណ្ណឹងគឺបង្កើតបានជោគជ័យតោះមកយកពាក្យ log in ណាហេហើយឲ្យដាក់ password email យើងមកស្រេចអា password របស់យើងមិញហ្នឹងដាក់ទៅហើយបើកភ្នែកមកដើម្បីមើលបញ្ជាក់ថា password របស់យើងហ្នឹងត្រូវអត់ដាក់អត់ត្រូវហ្នឹងអត់បានទេដែរ save password មួយទៅវាតំបន់ location យើងវានៅមួយថៃមួយវៀតណាមមួយអីណាហើយហ្នឹងអានេះវាទៀមទាបើក Bluetooth បើកអីមកយើង OK តាមវាទៅប៉ុណ្ណឹងគឺការបង្កើតគណនីបានជោគជ័យប៉ុន្តែយើងត្រូវបើកស្ទះនេះអានេះស្ទះកន្លែងដាក់ memory យើងដាក់ខាងពោះវាហើយបែរវាទៅរកបតទៀតណាខាងបតដាក់ហើយសកត់វាបន្តិចទៅវាជាប់ហើយបាទបន្តមកទៀតយើងដាក់ SIM ចូល SIM ហ្នឹងយកអាឆែបហ្នឹងចុះក្រោមហើយពោះវាបែររបបដូចគ្នាចំពោះ model ប្រើ Wi-Fi យើងអត់ចាំបាច់ដាក់ SIM ចូលទេដាក់តែ memory ចូលជាការស្រេចបន្តមកទៀតយើង reset កាមេរ៉ាបើកស្ទះហើយចុចវាឲ្យជាប់រហូតកាមេរ៉ាប្លើសលេងតើងមកគឺ reset ដាច់បានជោគជ័យហើយយើងទៅភ្ជាប់កាមេរ៉ាដំបូងយើងដោតដុំភ្លើងវាសិនឲ្យវាចូលភ្លើងហើយយើងដោតដុយវាចូលមកក្រោយពី reset កាមេរ៉ាយើងដល់ដំណាក់កាលភ្ជាប់ណាយើងចុចលេខបូកហ្នឹងយកពាក្យ add cameras ដល់នេះយើងយក scan អា QR code ដែលនៅជាប់លើកាមេរ៉ាហ្នឹងមក scan ភ្លាមបានភ្លាមយើងយកពាក្យ add camera មកហើយចាំបន្តិចទៅគឺភ្ជាប់បានហើយបន្តមកកន្លែងនេះឲ្យដាក់ឈ្មោះទីតាំងយើងយកពាក្យស្រាប់ក៏បានដាក់ក៏បានដែរយើងដាក់អីក៏ដាក់ដែរដាក់ពាក្យខ្មែរក៏ដាក់ដែរដាក់តិចតួចបែបមួយម៉ាត់ពីរម៉ាត់បានដែរដាក់ច្រើនពេកវាអត់ឲ្យទេដាក់ឲ្យយកយក device អានេះ QR វាហ្នឹងយើង access ក៏បាន confirm ក៏បានអត់បញ្ហាហើយអានេះយើង allow full access មកសម្រាប់យើងចង់ save វីដេអូ save រូបពីកាមេរ៉ាហ្នឹងចូលទូរស័ព្ទយើងហើយប៉ុណ្ណឹងហើយបានណាគឺភ្ជាប់របស់យើងបានជោគជ័យនេះគឺជារបៀបនៃការភ្ជាប់កាមេរ៉ា V380 Pro ប្រភេទប្រើ SIM ដោតភ្លើងអញ្ចឹងទីមួយយើងត្រូវដោតភ្លើងវាសិនដុំភ្លើងវាអត់ដោតភ្លើងភ្ជាប់មកបានណាភ្លើងចូលដុំហ្នឹងវាភ្លឺខៀវចេះអាចុងនេះក៏វាភ្លឺអញ្ចឹងមួយកលៈទៀតដើម្បីនៅពេលដែលវាដាច់អីវាឲ្យយើងដាក់អាចដាក់ password អីចូលអញ្ចឹងណាអញ្ចឹងបន្ទាប់ពីហ្នឹងមកយើងចូលទៅ setting របស់វាចាអាចុច3ខាងលើនេះហើយយកពាក្យ setting ណាយកពាក្យ setting ហើយយើងយក password បាទ password ហើយយកពាក្យ change device password ចឹងមកដល់កន្លែងនេះមកដល់កន្លែងនេះអឺឈ្មោះ username ហ្នឹងយើងដាក់ admin ទៅយើងដាក់អីក៏ដាក់ទៅហើយចំណែកឯ password password គណនីអីយើងដាក់ហ្នឹងទៅអានេះសា password គណនីខ្ញុំខ្ញុំដាក់អញ្ចេះ Camera is starting. Please អ wait. ញ្ចឹងខ្ញុំដាក់អញ្ចឹងដែរដើម្បីឲ្យស្រួលចាំអញ្ចឹងដាក់ password តែមួយបានហើយខ្ញុំដាក់ password ច្រើនពេកហេដាក់វាអញ្ចឹងមកបានន័យថា account យើង password អី password កន្លែងហ្នឹងគឺដាក់អញ្ចឹងបន្ទាប់មកយកពាក្យ confirm មកនេះវាទៀមទាដាក់ password ឬមួយក៏វាដាច់អីហ្នឹងវា log out យើងចង់ចូលមើលវាឲ្យដាក់ password ម្ដងទៀតហើយយើងដាក់ password ហ្នឹងទៅគឺយើងមើលឃើញហើយតែប៉ុណ្ណឹងហើយ។